សួស្តីបងប្អូនសិស្សានុសិស្សនិស្សិតដែលបានចូលឈ្មោះរៀនវគ្គ English online ជាមួយអ្នកគ្រូណានៅសៀវភៅ New Hardware កម្រិត Elementary នេះគឺជាវីដេអូទី2តាក់ទងទៅនឹងមេរៀនទី1គឺ Unit 1 You and Me ហ្នឹងណាអូខេអញ្ចឹងESP Education ក៏មានវគ្គសិក្សាខ្លីៗដូចជាគណនេយ្យកុំព្យូទ័រភាសាអង់គ្លេសគណិតវិទ្យាដែលអាចធ្វើការទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ012 28 9363អូខេអញ្ចឹងយើងចូលទៅក្នុងប្រធានបទរបស់យើងតែម្ដងតាក់ទងទៅនឹងមេរៀនផ្នែកទី2នៅក្នុងមេរៀនទី1នេះអ្នកគ្រូនឹងធ្វើការ highlight នៅក្នុងចំណុច text script 1.6 ណាអូខេអញ្ចឹងនៅក្នុងចំណុចនេះគឺគេឲ្យយើង listen to and read about Rick Wilson life and family អញ្ចឹងគេឲ្យយើងស្ដាប់ហើយនឹងអានអំពីជីវិតរបស់ Rick Wilson ក៏ដូចជាគ្រួសាររបស់គាត់ថាតើជីវិតនិងក្រុមគ្រួសាររបស់គាត់មានស្ថានភាពដូចណាខ្លះអូខេអញ្ចឹងយើងចូលទៅក្នុងចំណុច highlight មេរៀនដែលអ្នកគ្រូនឹងធ្វើការបង្ហាញអូខេអញ្ចឹងយើងមុននឹងចាប់ផ្ដើមយើងត្រូវអានអត្ថបទតែអ្នកគ្រូចង់ឲ្យយើងស្ដាប់ tape script ឲ្យបានច្រើនដើម្បីពង្រឹងសមត្ថភាពអានរបស់យើងក៏ដូចជាការ Tape script 1.6 Rick's family. My name's Rick Wilson and I'm from London. I'm 19 years old and I'm a student. I go to Kingston University. I have a brother and a sister. My brother's name is Edward. He's 16 and he's at school. My sister's name is Rosie. She's 23 and she's married. I live with my parents and my brother in a house in West London. My father, Peter, is a salesman and my mother, Helen, is a teacher. I'm not married, but I have a girlfriend. Her name's Lily. She's lovely. My family really like her. អូខេអញ្ចឹងក្រោយពេលដែលបងប្អូនបានស្ដាប់នៅការបញ្ចេញសំឡេងក៏ដូចជាការដែលអានណាអញ្ចឹងយើងចាប់ផ្ដើមរៀនពាក្យតែម្ដងអញ្ចឹងនៅក្នុងចំណុចនេះមានពាក្យមួយចំនួនដែលបងប្អូនគួរតែរៀនហើយនឹងចងចាំទី1គឺ sister ថ្នាក់ពាក្យជំនាមបងប្អូនស្រី brother ថ្នាក់ពាក្យជំនាមបកប្រែថាបងប្អូនប្រុស married ថ្នាក់ពាក្យជាគុណនាមរៀបការរួច live with រស់នៅជាមួយថ្នាក់ពាក្យជាកិរិយាសព្ទ girlfriend ថ្នាក់ពាក្យជានាមមិត្តស្រីឬក៏សង្សារនឹងឯង lovely adjective ថ្នាក់ពាក្យជាគុណនាមគួរឲ្យស្រឡាញ់ father ថ្នាក់ពាក្យជានាមឪពុកឬក៏ប៉ា mother ថ្នាក់ពាក្យជានាមបកប្រែថាម៉ាក់ឬក៏ម្ដាយ parents ថ្នាក់ពាក្យជានាមបកប្រែថាប៉ាម៉ាក់ឬក៏ពុកម្ដាយចំពោះពាក្យ parent ប្រសិនបើអត់មាន s ណាបើអត់មាន s នេះទេគឺលុប s នេះចោលគឺ parent ហ្នឹងមានន័យថាបើមានតែម្នាក់ទេក្នុងចំណោមគាត់ទាំងពីរហ្នឹងអាចមានប៉ាឬក៏មានតែម៉ាក់ទេណាបើអត់មាន s អូខេ family គ្រួសារថ្នាក់ពាក្យជានាម salesman បុគ្គលិកផ្នែកលក់ teacher ថ្នាក់ពាក្យជានាមគ្រូបង្រៀនណាអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលយើងចូលទៅបកប្រែអត្ថបទតែម្ដងជាមួយគ្នាណាអូខេអញ្ចឹងតោះសង្ឃឹមបងប្អូនមានឯកសារនៅភ្ជាប់ដៃណាព្រោះអ្នកគ្រូបានផ្ដល់ឯកសារតាម link បងប្អូនអាចព្រីនចេញមកឬក៏ទិញតាមទីផ្សារប្រសិនបើមានបើអត់ទេព្រីនឯកសារយកមករៀនអូខេ My name's Rick Wilson and I'm from London ឈ្មោះរបស់ខ្ញុំគឺ Rick Wilson ហើយខ្ញុំនឹងមកពីទីក្រុងឡុង I'm 19 years old and I'm a student ខ្ញុំមានអាយុ19ឆ្នាំហើយខ្ញុំគឺជានិស្សិតម្នាក់ណា I go to Kingston University ខ្ញុំបានទៅសិក្សានៅសាកលវិទ្យាល័យ Kingston University I have a brothers and a sister ខ្ញុំមានបងប្អូនប្រុសម្នាក់បងប្អូនស្រីម្នាក់ My brother's name is Edward បងប្អូនប្រុសខ្ញុំឈ្មោះថា Edward He's 16 and he's at school គាត់មានអាយុ16ឆ្នាំហើយគាត់កំពុងតែសិក្សានៅសាលា My sister names is Rosie បងប្អូនស្រីខ្ញុំឈ្មោះថា Rosie she's 23 and she's married គាត់មានអាយុ23ឆ្នាំហើយគាត់រៀបការរួចហើយ I live with my parents and my brothers in a house in West London ខ្ញុំរស់នៅជាមួយនឹងឪពុកម្ដាយរបស់ខ្ញុំហើយនឹងបងប្អូនប្រុសខ្ញុំនៅក្នុងផ្ទះនៅទីក្រុងឡុងខាងលិច My father's Peter is a salesman and my mother Helen is a teacher ឪពុករបស់ខ្ញុំឈ្មោះ Peter គាត់ជាបុគ្គលិកផ្នែកលក់ហើយម្ដាយរបស់ខ្ញុំនោះគាត់ឈ្មោះ Helen គឺជាគ្រូបង្រៀនម្នាក់ I'm not married but I have a girlfriend ខ្ញុំមិនទាន់បានរៀបការនៅឡើយទេប៉ុន្តែខ្ញុំមានមិត្តស្រីម្នាក់ Her name's Lily គាត់សង្សារឬក៏មិត្តស្រីរបស់ខ្ញុំរបស់សំទោសឈ្មោះរបស់សង្សារ
ឬក៏ឈ្មោះរបស់នាងណាឈ្មោះរបស់មិត្តស្រីគាត់ហ្នឹងឈ្មោះថា Lily she's lovely គាត់គួរឲ្យស្រឡាញ់ណា My father really like her គ្រួសាររបស់ខ្ញុំឬក្រុមគ្រួសាររបស់ខ្ញុំពិតជាចូលចិត្តនាងណាស់ណាអូខេអញ្ចឹងជារួមRick Wilson គាត់រស់នៅទីក្រុងឡុងណាហើយគាត់មានបងប្អូន3នាក់បងប្អូនប្រុសគាត់ឈ្មោះ Edward ណា Edward អាយុ16ឆ្នាំជាសិស្សនៅសាលាហើយបងប្អូនស្រីរបស់គាត់ឈ្មោះ Rosie អាយុ23ឆ្នាំរៀបការរួចម្ដាយគាត់ចំពោះការរស់នៅរបស់គាត់គឺគាត់រស់នៅជាមួយប៉ាម៉ាក់ហើយនឹងបងប្អូនប្រុសគាត់ហ្នឹងគឺ Edward ហ្នឹងនៅទីក្រុងឡុងខាងលិចផ្នែកខាងលិចណាភាគភូមិភាគខាងលិចអញ្ចឹងទៅឪពុករបស់គាត់ឈ្មោះ Peter ជាបុគ្គលិកផ្នែកលក់ម្ដាយរបស់គាត់ឈ្មោះ Helen ជាគ្រូបង្រៀនគាត់មានសង្សារមិត្តស្រីណាគាត់អត់រៀបការទេគាត់មានសង្សារឬមិត្តស្រីហ្នឹងឈ្មោះថា Lily អូខេហើយលើគ្រួសារគាត់ពេញចិត្ត Lily ខ្លាំងណាស់ណាអូខេអញ្ចឹងសន្មតថាយើងបញ្ចប់ក្នុងការបកប្រែអញ្ចឹងមុននឹងបញ្ចប់អ្នកគ្រូឲ្យយើងស្ដាប់ tape script ម្ដงទៀតណាដើម្បីពង្រឹងសមត្ថភាពបញ្ចេញសំឡេងរបស់យើងម្ដងទៀតណា Tape script 1.6 Rick's family. My name's Rick Wilson and I'm from London. I'm 19 years old and I'm a student. I go to Kingston University. I have a brother and a sister. My brother's name is Edward. He's 16 and he's at school. My sister's name is Rosie. She's 23 and she's married. I live with my parents and my brother in a house in West London. My father, Peter, is a salesman and my mother, Helen, is a teacher. I'm not married, but I have a girlfriend. Her name's Lily. She's lovely. My family really like her. អូខេអញ្ចឹងយើងបញ្ចប់តាក់ទងទៅនឹង tape script 1.6 ទាំងអស់គ្នាអញ្ចឹងចំណុចបន្ទាប់នៅក្នុងមេរៀនដែលអ្នកគ្រូ highlight នេះអ្នកគ្រូចង់ឲ្យយើងធ្វើលំហាត់នេះណាលំហាត់ទី2 complete the sentence about Rich ណាអញ្ចឹងយើងបំពេញប្រយោគអំពី Rich ហើយបន្ទាប់មកទៀតចាំយើង listen and check យើងស្ដាប់tape script ដើម្បីផ្ទៀងផ្ទាត់ចម្លើយណាអូខេយើងចូលទៅចំណុច highlight ទាំងអស់គ្នាណាអូខេនេះគឺជាចំណុចមេរៀន highlight បំពេញរបស់ទាំងអស់នេះតាក់ទងទៅនឹងជីវិតរបស់ Rich ណា I to Kingston University ណាអញ្ចឹងខ្ញុំ to Kingston University អញ្ចឹងយើងបានអានអត្ថបទមិញគឺគាត់ប្រើពាក្យថា go ណាចេះដាក់ go គូប្រីតិចមកណាឲ្យវាធំដើម្បីមើលឲ្យបាន go ហើយទី2brother brother and sister អញ្ចឹងយើងពេញទី1 I go to Kingston University ខ្ញុំបានទៅរៀននៅសាកលវិទ្យាល័យ Kingston University ទី2ខ្ញុំបងប្អូនប្រុសស្រីម្នាក់ណាអញ្ចឹងបងប្អូនប្រុសស្រីមានមួយដូចគ្នាអញ្ចឹងខ្ញុំមានណាអញ្ចឹង have អូខេហើយបន្តមកចូលទី3 I with my parents in a house in West London អញ្ចឹងគាត់ខ្ញុំជាមួយអីអញ្ចឹងជាមួយពុកម្ដាយនៅផ្ទះផ្នែកខាងលិចទីក្រុងឡុងអញ្ចឹងយើង live with ណាអញ្ចឹងយក live មកអូខេហើយដល់ពេលទី4 my family really Lily ណាអញ្ចឹងគ្រួសាររបស់ខ្ញុំពិតជា Lily ណាអញ្ចឹងអីគេគឺចូលចិត្តណា like អូខេអញ្ចឹងដើម្បីឲ្យយើងកាន់តែច្បាស់នៅក្នុងចំណុចមេរៀននេះអញ្ចឹងយើងចូលទៅក្នុង tape script ដើម្បីផ្ទៀងផ្ទាត់ចម្លើយថាតើការបំពេញរបស់យើងត្រឹមត្រូវដែរឬអត់អញ្ចឹងអ្នកគ្រូសុំឲ្យធ្វើការបង្ហាញម្ដងទៀត Number 1 I go to Kingston University ណាចម្លើយគឺខ្ញុំទៅរៀននៅសាកលវិទ្យាល័យ Kingston University ទី2 I have a brother and a sister ខ្ញុំមានបងប្អូនប្រុសម្នាក់បងប្អូនស្រីម្នាក់ I live with my parents in this house West London ណាខ្ញុំរស់នៅជាមួយឪពុកម្ដាយរបស់ខ្ញុំនៅផ្ទះនៅទីក្រុងឡុងប៉ែកខាងលិច My family really like Lily ណាក្រុមគ្រួសាររបស់ខ្ញុំពិតជាចូលចិត្ត Lily ណាអូខេតោះអញ្ចឹងយើងចូលទៅក្នុង tape script ដើម្បីស្ដាប់ទាំងអស់គ្នាផ្ទៀងផ្ទាត់ថាតើចម្លើយរបស់យើងពិតជាត្រឹមត្រូវឬអត់ Tape script 1.7 1 I go to Kingston University. 2 I have a brother and a sister. 3 I live with my parents in a house in West London. 4 My family really like Lily. អូខេអញ្ចឹងចម្លើយរបស់យើងក្រោយពេលដែលយើងបានស្ដាប់ tape script រួចគឺយើងឃើញថាចម្លើយដែលយើងបានធ្វើគឺពិតជាត្រឹមត្រូវណាអញ្ចឹងខ្ញុំបាទ I go to Kingston University number 1ហើយ number 2 I
have a brother and a sister 3 I live with my parents in a house in West London number 4 my family really like Lily អូខេអញ្ចឹងចំពោះចំណុចវីដេអូនេះអ្នកគ្រូសូមបញ្ចប់ដោយសង្ខេបត្រឹមហ្នឹងហើយសង្ឃឹមបងប្អូនយកចិត្តទុកដាក់ក្នុងការសិក្សារៀនពាក្យរៀនស្ដាប់ណាហើយ tab script មួយចំនួនដែលអ្នកគ្រូមិនបាន highlight សូមបងប្អូនសិក្សាស្វែងយល់ដោយខ្លួនឯងហើយអ្នកគ្រូក៏មាន tab script សម្រាប់ស្ដាប់ដែរអូខេអញ្ចឹងយើងបន្តនៅក្នុងវីដេអូបន្ទាប់ទៀតណាអូខេបាយបាយសូមអភ័យទោសរាល់កំហុសឆ្គងក្នុងប្រការណាមួយហើយកុំភ្លេចជួយចុច subscribe ESP Education តាមរយៈ app YouTube ដើម្បីទទួលបានវីដេអូល្អៗជាបន្តបន្ទាប់ផងដែរអូខេអញ្ចឹងសូមបញ្ចប់ដំណឹងតែម្ដងសុខសប្បាយអរគ្នាអូន